សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានលើកឡើងថាក្រសួងសង្គមកិច្ចគឺដើរតួនាទីចាំបាច់ណាស់ក្នុងការជួយដល់ប្រជាពលរដ្ឋ មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលអូស្ត្រាលៀនសិនធើហ្វអេឌ្យូខេសិនហើយកិច្ចការទាំងអស់នេះគឺកិច្ចការដែលចាំបាច់ហើយក្នុងនោះតួអង្គដែលប្រតិបត្តិមួយដែលសំខាន់គឺក្រសួងសុខភាពកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាដែលថ្ងៃនេះយើងបានចូលរួមនៅក្នុងការធ្វើការ bất nơi lát tập hòa cài nghỉ chẳng chỉ thầm mà đón thiết khiếp xôm ọ cun đừng cao xa xa chẳng bố cả khất khom rồi bỏ mần trây tiếng thân ạ chiết nâng cao chiết rồi bỏ cả xuông xa cùng cách ở tay tạ dụt chân nâng dư vẹn đi tệ xa bật tí đại bàn khất khom châu rùm khổng ca ăn ở vật côn yêu bái đây mà dân viên chi phải xét ca chui bà chìa bà rõt dương khổng rồi dạp bê khlấy đi xôm ọ cun đã hãy xôm mần tỏ nơi khổng ca yêu chất tục đặng ទៅលើការរវត្តកិច្ចការងារនេះឲ្យបានជោគជ័យពួកក្រសួងនេះគឺក្រសួងធ្វើចំពោះអ្នកដែលចាំបាច់ត្រូវការជួយបាទក្រសួងសង្គមកិច្ចការអន្តរាគមន៍សង្គមរបស់យើងភាគច្រើនគឺអ្នកដែលជួបការលំបាកប្រជាពលរដ្ឋក្រីក្រងាយរងហានិភ័យជនពិការចាស់ជរាអតីតយុវជនជាអ្នកដែលយើងពឹងផ្អែក ជួយទាំងក្មេងកំព្រាជួយទាំងចាស់កំព្រាអ្នកដែលគាត់ផុតពីកម្លាំងពលកម្មគឺចូលមកក្នុងការទទួលបន្ទុកធំបាទការផ្ដល់សេវារបស់រដ្ឋាភិបាលជូនប្រជាពលរដ្ឋឲ្យមានភាពកក់ក្ដៅគឺអាស្រ័យទៅលើតួអង្គដែលប្រតិបត្តិសំខាន់គឺក្រសួងសង្គមកិច្ចនេះតែប៉ុណ្ណោះ នេះហើយគឺជាកិច្ចការសំខាន់ណាស់ដែលខ្ញុំហើយក៏សូមអរគុណកន្លងទៅក៏បានសហការល្អជាមួយនឹងបណ្ដាស្ថាប័នហើយក៏អរគុណដល់បណ្ដាស្ថាប័នអង្គការផ្សេងៗជាដៃគូដែលបានចូលរួមនៅក្នុងការអនុវត្តកិច្ចការនេះមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education